បងបងធ្លាប់តែឮសូរពីការផ្សព្វផ្សាយនៃគម្រោង Times Square 7ប៉ុន្តែអត់ដែលបានដឹងថាការសាងសង់របស់គម្រោង Times Square 7ដល់ណានេះគឺជាសកម្មភាពនៃការធ្វើគ្រឹះក្រោមនៃគម្រោង Times Square 7របស់យើងដែលយើងធ្វើគ្រឹះក្រោមចប់100%ហើយយើងកំពុងតែធ្វើការកាយដីធ្វើជញ្ជាំងបាទនេះគឺជាប្រភេទ duplex 2ជាន់ដែលមានកម្ពស់រហូតដល់5.5ម៉ែត្រដែលជាប្រភេទ one bedroom ដែលមានទំហំ60ម៉ែត្រការ៉េចឹងនៅនេះគឺជាជាន់ទី1របស់យើងដែលមានសភាពធំទូលាយគឺជាបន្ទប់គេងរបស់យើងហ្មងចឹងខាងក្រោមគឺយើងមានកន្លែងទទួលភ្ញៀវកន្លែងផ្ទះបាយក៏ដូចជាបន្ទប់ទឹកអីគឺយើងមាននៅខាងក្រោមហើយខាងលើក៏យើងមានមួយទៀតដែរសម្រាប់ប្រភេទ one bedroom សម្រាប់ living room យើងគឺសភាពធំទូលាយស្រឡះល្អមែនទែនហើយបងបងមើលការ decor ទៅគឺការរៀបចំនេះគឺស្អាតបងបងដែលចង់បានប្រភេទ duplex ពីរជាន់ហើយការរស់នៅបែបស៊ីវិល័យឬមួយក៏ចង់ដាក់ជួលនៅពេលក្រោយអីក៏ងាយស្រួលដែរចំពោះបងបងដែលចង់បានប្រភេទ condo duplex ពីរជាន់បែបនេះបងបងកុំភ្លេចទំនាក់ទំនងមកកាន់ពួកយើងពីព្រោះឥឡូវយើងមានការ promotion ពិសេសកាន់តែច្រើនជាងមុនហើយជាមួយនឹងការបង់ប្រាក់រហូតដល់45ខែអត់អស់ការកុំភ្លេចតាក់ទងមកខ្ញុំបាទលីពីគម្រោង Times Square 7សូមអរគុណច្រើន។